ទស្សនិកជនជាទីមេត្រីថ្លែងនៅក្នុងពិធីសំណេះសំណាលជាមួយនឹងគណៈកម្មការកម្មការនីកាលពីពេលថ្មីៗនេះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី7នៅតែបន្តអនុវត្តអនុសាសន៍10ចំណុចរបស់សម្តេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីដែលបានផ្តល់អត្ថប្រយោជន៍ដល់គណៈកម្មការនយោជិតរាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី7នៅបន្តអនុវត្តអនុសាសន៍ចំនួន10ចំណុចរបស់សម្តេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីដែលផ្ដល់អត្ថប្រយោជន៍ទៅដល់កម្មករនិយោជិតនេះគឺជាការបញ្ជាក់របស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាដែលបានថ្លែងនៅក្នុងពិធីសំណេះសំណាលជាមួយនឹងកម្មករកាលពីកន្លងទៅថ្មីៗនេះអត្ថប្រយោជន៍10ចំណុចនោះរួមមានទី1ប្រាក់ឈ្នួលអបបរមាចំនួន200ដុល្លារសហរដ្ឋអាមេរិកដោយមិនទាន់រាប់បញ្ចូលប្រាក់អត្ថប្រយោជន៍ចំនួន5ផ្សេងទៀតដែលគណៈកម្មការម្នាក់ទទួលបានជាមធ្យមទទួលបានប្រាក់ឈ្នួលចន្លោះពី217រហូតទៅដល់259ដុល្លារសហរដ្ឋអាមេរិកហើយបើក1ខែចំនួន2ដងទី2ការទទួលបានការពិនិត្យព្យាបាលជំងឺដោយមិនបង់ប្រាក់តាមរយៈប័ណ្ណរបបសន្តិសុខសង្គមឬក៏បសសទី3ការទទួលបានប្រាក់ឈ្នួល 120% និងឈប់សម្រាករយៈពេល3ខែក្នុងពេលដែលសម្រាលកូនទី4ទទួលបានប្រាក់ឧបត្ថម្ភក្រោយពេលដែលសម្រាលកូនដោយកូនម្នាក់ទទួលបានថវិកា800,000រៀលកូន2នាក់ទទួលបាន1,200,000រៀលនិងកូន3នាក់ទទួលបាន1,600,000រៀលព្រមទាំងទទួលបានថវិកាបន្ថែមចំនួន500,000រៀលពីសម្តេចតេជោហ៊ុនសែននិងសម្តេចគតិព្រឹទ្ធបណ្ឌិតផ្ទាល់តែម្ដងទី5នយោជកបានបង់ភាគកទានរបបសន្តិសុខសង្គមផ្នែកថែទាំសុខភាព 100% ជំនួសកម្មករនយោជិតទី6បន្តត្រួតពិនិត្យថ្លៃឈ្នួលផ្ទះដោយមិនឲ្យដំឡើងថ្លៃខ្ពស់ហួសពេកខណៈដែលថ្លៃទឹកនិងថ្លៃអគ្គិសនីនៅតាមផ្ទះជួលតបជាប់បណ្ដាញអគ្គិសនីនិងទឹកស្អាតពីរដ្ឋនិងដំឡៃរបស់រដ្ឋទី7ពង្រឹងការអនុវត្តច្បាប់ស្តីពីរបបសន្តិសុខសង្គមជាពិសេសរបបសន្តិសុខសង្គមផ្នែកប្រាក់សោធនទី8ការអនុវត្តច្បាប់ស្តីពីការងារដើម្បីកំណត់ការបើកប្រាក់បំណាច់អតីតភាពការងារជូនទៅដល់កម្មករនិយោជិត6ខែម្ដងទី9ការដោះស្រាយបញ្ហាសុវត្ថិភាពនៅក្នុងការដឹកជញ្ជូននិងការធ្វើដំណើររបស់កម្មករនិយោជិតកែសម្រួលមធ្យោបាយដឹកជញ្ជូននិងពង្រឹងការអនុវត្តច្បាប់ចរាចរណ៍ទី10ការពង្រឹងកិច្ចសហការជាមួយនឹងប្រទេសជាដៃគូដើម្បីផ្ដល់ឱកាសការងារការពារសិទ្ធិនិងផ្ដល់ប្រយោជន៍ពលករនៅក្រៅប្រទេសដើម្បីទទួលបានរបបកម្ពីសង្គមទាំងបច្ចុប្បន្ននិងពេលដែលវិលត្រឡប់មកវិញសូមបញ្ជាក់ផងដែរថារាជរដ្ឋាភិបាលអាណត្តិទី7ក្រៅពីបន្តអនុវត្តអនុសាសន៍10ចំណុចខាងលើហើយក៏នៅដាក់ចេញនៅគោលការណ៍10ចំណុចទៀតដោយ6ចំណុចត្រូវអនុវត្តនៅឆ្នាំ2023ហើយ4ចំណុចផ្សេងទៀតត្រូវបន្តអនុវត្តក្នុងរយៈពេល2ឆ្នាំដើម្បីពង្រឹងផលិតភាពការងារនិងភាពសុខដុមរមនានៅក្នុងរោងចក្រក្នុងគោលបំណងពង្រឹងនិងលើកកម្ពស់ជីវភាពរបស់កម្មករនិយោជិតវិធានការរបស់រាជរដ្ឋាភិបាលយ៉ាងដូចនេះត្រូវបានគេមើលឃើញថាជាការយកចិត្តទុកដាក់ជាអត្ថិភាពចំពោះកម្មករនិយោជិត